ຈັດកាទូទៅក្រុមអាស្តុនវីឡាលោកយូណៃអេមរីបានលើកឡើងមុនបើកទ្វារកីឡាដ្ឋានវីឡាផាកទៅទស្សនាក្រុមប៊េសាយក្រហម Manchester United នាថ្ងៃអាទិត្យទី6ខែវិច្ឆិកាឆ្នាំ2022នេះថាលោកចង់ឈ្នះពានរង្វាន់ណាមួយជាមួយក្រុមអាស្តុនវីឡាដែលជាត្រនុមថ្មីរបស់លោកនេះលោកយូណៃអេមរីបានមកដឹកនាំក្រុមបាល់ទាត់ក្នុងក្របខ័ណ្ឌលីកកំពូលអង់គ្លេស English Premier League ជាលើកទី2បន្ទាប់ពីលោកធ្លាប់ដឹកនាំក្រុមកំភ្លើងធំ Arsenal ចន្លោះ2ខែឧសភាឆ្នាំ2018ដល់ខែវិជាការឆ្នាំ2019ជាលើកដំបូងនេះមុនចំណោទជាមួយក្រុម Manchester United លោក United Emery បានលើកឡើងថាក្តីបំណងរបស់ខ្ញុំជាមួយនឹងក្រុមត្រនុមថ្មី Aston Villa គឺខ្ញុំចង់ឈ្នះពានរង្វាន់នៅទីនេះខ្ញុំចង់ឲ្យក្រុម Aston Villa នឹងមានការប្រកួតប្រជែងនៅក្នុងតំបន់អឺរ៉ុប ដូចជា UEFA Champions League និង Europa League ជាដើមសូមរំលឹកថាលោក Emery ធ្លាប់បានដឹកនាំក្រុមកំភ្លើងធំ Arsenal ឈ្នះលើមុខផ្ដាច់ព្រាត់ Europa League កាលពីឆ្នាំ2019ប៉ុន្តែពួកគេបានទទួលរងបរាជ័យក្រោម th ្វីជើងក្រុមតៅខៀវ Chelsea ក្នុងលទ្ធផល4-1និងខកខានឡើងមកក្របខ័ណ្ឌ UEFA Champions League ទៀតផងបន្ទាប់ពីទទួលបានចំណាត់ថ្នាក់លេខ5នៃក្របខ័ណ្ឌ English Premier League ជាមួយគ្នានោះលោក Emery ត <com selection variables> ្រូវបានក្រុមកំភ្លើងធំ Arsenal បញ្ចប់ទូនាទីជាអ្នកចាត់ការទូទៅកាលពីខែវិច្ឆិកាឆ្នាំ2019បន្ទាប់ពីការដំណើរនេះត្រឹមតែ18ខែប៉ុណ្ណោះក្រោយទទួលបានលទ្ធផលមិនគួរប្រសើរទោះយ៉ាងណាលោក United Emery ត្រូវបានគេមើលឃើញថាលោកគឺជាអ្នកចាត់ការទូទៅម្នាក់ដែលទទួលបានភាពជោគជ័យខ្លាំងនីអំឡុងការប្រកួតប្រជែងពីរង្វាន់នៅតំបន់អឺរ៉ុប ដែលដឹកនាំនៅក្រុម Sevilla FC ឈ្នះជើងឯក Europa League 3សម័យកាលជាប់ៗគ្នាចាប់ពីឆ្នាំ2014ដល់ឆ្នាំ2016ផងដែរ